ញ្ញាធរឆេលីបានបញ្ជាក់ហើយនៅយប់ថ្ងៃប្រហស្សប្តាហ៍នេះពេលវេលានៅអាមេរិកខាងត្បូងថាយន្តហោះយោធា C-130 ដែលបានបាត់ដំណឹងនៅក្នុងច្រកសមុទ្រ Trek Pacific ចន្លោះទ្វីបអាមេរិកខាងត្បូងនិងទ្វីបអង់តាទិកនោះពិតជាបានធ្លាក់ប្រកាសមែនហើយមនុស្សជិះនៅលើនោះទាំងអស់38នាក់ក៏បានបាត់បង់ជីវិតផងដែរនេះបើតាមការចេញផ្សាយដោយ CNA នាព្រឹកថ្ងៃសុក្រទី13ខែធ្នូឆ្នាំ2019មេបញ្ជាការអាកាសឆេលីលោកអាទូរ៉ូមេរីណូបានប្រាប់អ្នកសារព័ត៌មាននានានៅទីក្រុងផុនតាអារ៉េណាសនៃភាគខាងត្បូងប្រទេសថាស្ថានភាពនៃបំណែកយន្តហោះដែលត្រូវបានរកឃើញនោះជាការបញ្ជាក់យ៉ាងច្បាស់ថាมันអាចទៅរួចនោះទេដែលអាចមានមនុស្សនៅរស់នៅក្នុងឧបទ្វីបហេតុនេះការថ្លែងរបស់លោកមេរីណូត្រូវបានបន្តដោយរដ្ឋមន្ត្រីការពារជាតិឆេលីលោកអាល់បឺតូអេសពីណានិងមន្ត្រីមួយចំនួនទៀតដោយបញ្ជាក់ថាបំណែកសាកសពមួយចំនួនក៏ត្រូវបានប្រទះឃើញនិងស្រង់ចេញពីក្នុងទឹកសមុទ្រផងដែរក៏បញ្ជាក់ផងដែរថាសម្រាប់មូលហេតុនៃការធ្លាក់របស់យន្តហោះ C-130 ហឺខាល់ដែលជាផលិតផលរបស់អាមេរិកនោះគឺมันមានការបញ្ជាក់នោះឡើយវាបានបាត់ខ្លួនកាលពីល្ងាចថ្ងៃច័ន្ទដើមសប្តាហ៍នេះក្រោយពីបានហោះចេញពីទីក្រុងផុនតាអារ៉េណាសបានតែ20នាទីប៉ុណ្ណោះកាលពីវេលាម៉ោង 6:15 នាទីថ្ងៃនោះនៅលើយន្តហោះនោះមានសហសេវកចំនួន17នាក់និងអ្នកដំណើរ21នាក់ដែលបានគ្រោងធ្វើដំណើរទៅកាន់មូលដ្ឋានឈើជើងរបស់ឆេលីនៅលើទ្វីបតកអង់តាទិក